កូនស្រីតែម្នាក់គត់របស់លោកញ៉ាំសំអូននិងអ្នកនាងច័ន្ទលីតាចេញសារជូនពរឪពុកម្ដាយរបស់ខ្លួនបែបនេះក្នុងថ្ងៃខួបអាពាហ៍ពិពាហ៍គម្រប់24ឆ្នាំអ្នកកម្មត្រួតជាច្រើនកាន់តែបង្ហាញភាពត្រេកអរនិងចូលរួមជូនពរនៅក្នុងថ្ងៃខួបអាពាហ៍ពិពាហ៍គម្រប់24ឆ្នាំរបស់តារាចម្រៀងញ៉ាំសំអូននិងភរិយាច័ន្ទលីតានៅក្នុងថ្ងៃទី10នេះអ្វីដែលកាន់តែរំភើបនោះតារាចម្រៀងញ៉ាំសំអូនបានសូមឲ្យភរិយាផ្ដល់ឱកាសដល់រូបលោកក្នុងការបន្តដំណើរជីវិតរួមគ្នាវិញថ្ងៃបន្តទៀតជឿជាក់ថាអ្នកគាំទ្រប្រកាសជាបានដឹងហើយថាក្រោយចែកផ្លូវគ្នារស់នៅរៀងខ្លួនរយៈពេលជិត10ឆ្នាំលោកញ៉ែមសំអូននិងភរិយាក៏បានត្រូវរ៉ូវគ្នាឡើងវិញកាលពីប៉ុន្មានខែមុននេះក្នុងនោះប្តីប្រពន្ធវ័យកណ្ដាលមួយគូនេះបានបញ្ជាក់ថាពួកគេសម្រេចថយម្នាក់មួយចំហៀនដើម្បីកូនស្រីតែមួយកូនដើម្បីឲ្យមានភាពកក់ក្ដៅក្រោយពីបង្ហាញភាពស្អិតល្មួតជាថ្មីឡើងវិញមហាជនក៏ដូចជាមិត្តសិល្បៈជាច្រើនបានចូលរួមអបអរសាទរចំពោះអ្នកទាំងពីរអ្វីដែលកាន់តែរំភើបនោះនៅក្នុងថ្ងៃទី10នេះលោកញ៉ែមសំអូនបានបង្ហាញរូបភាពរៀបការកាលពី24ឆ្នាំមុនដោយភ្ជាប់នៅសំណេរយ៉ាងវិញអន្លាយថាអ្នកទាំងអស់គ្នាជឿទេថាចិត្តរបស់ពូយើងទាំងពីរនាក់មិនដែលបែកចេញពីគ្នាឡើយទី10ខែ6ឆ្នាំ2000ដល់ទី10ខែ6ឆ្នាំ2024សម្រាប់រូបថតដ៏មានន័យមួយសញ្ញានេះច្បាស់ណាស់ពាក្យថាក្រាបក្បាលដល់កន្ទេលសងគុណលោកអ្នកមានគុណនេះពិតជាមានតម្លៃណាស់ដល់វងត្រកូលដែលគ្មានអ្វីកាត់ថ្លៃបានឡើយហើយពាក្យថាប្តីប្រពន្ធគឺជាការបង្ហាញផ្លូវមួយជាមួយនឹងបទពិសោធន៍ជាច្រើនរាប់មិនអស់នៅក្នុងជីវិតគូពេលវេលាគឺបានចង្អុលបង្ហាញអំពីការរស់នៅប្រកបដោយការតស៊ូអត់ធ្មត់រងនៅការប្រមាថគ្រប់បែបយ៉ាងប្រកបដោយភាពស្ងៀមស្ងាត់បំផុតរបស់ពូយើងដែលអាចឲ្យពូយើងនៅតែឈរក្នុងចំណុចដ៏ខ្ពស់ដដែលល្មមដល់ពេលហើយគឺដល់ពេលដែលយើងទាំងពីរនាក់ត្រូវមកបំពេញចន្លោះប្រហោងរបស់ស្នេហាយើងឲ្យដោយការពីថ្ងៃចាប់ផ្ដើមដំបូងវិញហើយសូមផ្ដល់ឱកាសនិងបន្តដំណើរវែងឆ្ងាយជាមួយបងណារីករាយថ្ងៃខួបអាពាហ៍ពិពាហ៍24ឆ្នាំរបស់ពូយើងក្នុងថ្ងៃនេះខែ10ទី6ឆ្នាំ2000ដល់ខែ10ទី6ឆ្នាំ2024 Love You Forever តាមរយៈការរៀបរាប់របស់ស្វាមីអ្នកនាងយ៉ាន់លីនដាក៏បានអរគុណដល់លោកញ៉ាំសំអូនដែលមិនបោះបង់ចោលគ្រួសារហើយសន្យាថានឹងត្រឡប់មកស្រុកខ្មែរវិញឆាប់ឆាប់ខណៈពេលនេះអ្នកនាងនិងកូនស្រីកំពុងរស់នៅប្រទេសអូស្ត្រាលីងាកមកកូនស្រីតែម្នាក់គត់របស់ពួកគេទាំងពីរវិញមានសេចក្តីត្រេកអរជាខ្លាំងដែលឪពុកម្ដាយវិលមកត្រូវរ៉ូវគ្នាវិញព្រោះកន្លងមកនាងឆ្លងកាត់ការឈឺចាប់នៃការបែកបាក់គ្រួសារច្រើនឆ្នាំមកហើយដោយក្តីរំភើបចិត្តកញ្ញាសំអូនវិធានាបានរៀបរាប់ក្នុងន័យថារីករាយថ្ងៃគម្រប់ប៉ានិងម៉ាក់ទោះបីជាមានរឿងជាច្រើនបានកើតឡើងក៏ដោយកូនក្រាន់តែត្រេកអរខ្លាំងសម្រាប់ពួកគាត់បានជួបជុំគ្នាវិញស្រឡាញ់អ្នកទាំងពីរ